The pandemic situation of Cambodia right now in terms of COVID-19, there are 122 cases over the past months, and the last remaining patient has recovered, and this is really an excellent work that the Ministry of Health and the WHO has done tremendously in ensuring that all these COVID-19 patients have recovered. It has been more than a month that Cambodia has 0 cases of COVID, but we still need to continue to be vigilant in terms of fighting against COVID-19. Because of the impact of COVID-19 around the world, including the Asian countries, is that there are more than 100,000 migrants, Cambodian migrants, that have returned back home in Cambodia because of the loss of job in other countries such as in Thailand or in Malaysia. Also, we have to look at the informal workers or the garment factory workers in Cambodia that have been working in factories that because of business closures and the restrictions that have been imposed by different countries, we have thousands of garment factory workers that have lost their job and have returned as well in their provinces without any means of support in terms of socio-economic.យើងភាគច្រើនយើងធ្វើការនៅតាមមូលដ្ឋានក្នុងការផ្ដល់ជាព័ត៌មានតាក់ទងជាមួយនឹងការធ្វើចំណាកស្រុកដោយសុវត្ថិភាពធ្វើម៉េចចុះទៅដល់មូលដ្ឋានឬមួយក៏សហគមន៍របស់ពលករហ្នឹងឲ្យគាត់ដឹងថាតើរបៀបគាត់ចំណាកស្រុកទៅក្រៅប្រទេសហ្នឹងតើគាត់ចំណាកស្រុករបៀបម៉េចដែលស្របច្បាប់ដែលគ្មានហានិភ័យកុំឲ្យគាត់នឹងធ្លាក់ខ្លួនទៅជាពលករដែលខុសច្បាប់ឯហ្នឹងហើយល្បិចអីខ្លះមានទាំងការសបផ្សាយរបៀបមិនខ្លះដើម្បីកុំឲ្យគេឆាំងគេហៅថាឈ្មួញខលខូចណាគាត់បោកបង្ចោតយើងយកទៅជួញដូរអីផ្សេងការអប់រំសបផ្សាយជាមួយនឹងអាជ្ញាធរមូលដ្ឋានទៅលើការសមត្ថភាពគាត់ឲ្យគាត់ចេះសបផ្សាយព័ត៌មានទាំងអស់ហ្នឹងទៅដល់ពលករបន្ថែមពីលើនឹងទៀតយើងមានក្រុមការងាររបស់យើងដែលសប្តាហ៍ថ្ងៃហ្នឹងក៏នៅប្រចាំការនៅក្រុងប៉ោយប៉ែតអ្នកជំនាញទាំងអស់ហ្នឹងមានទាំងអ្នកថតសួតមានទាំងអ្នកដែលផ្នែកឡាបូខាងពិសោធន៍មន្ទីរពិសោធន៍ក្រុមការងារទាំងអស់ហ្នឹងហើយក៏ដែលគាត់នៅប្រចាំនៅទីនោះរាល់ថ្ងៃចាំទទួលពលករហើយនឹងអ្នកដែលផ្ដល់ព័ត៌មានតាក់ទងជាមួយចំណាកស្រុកផ្សេងៗគឺគាត់ហ្នឹងហើយជាអ្នកដែលនៅមូលដ្ឋានផ្ទាល់នៅជួបជាមួយនឹងពលករផ្ទាល់ So there are two things that I see as a plan for us to be able to recover. One is we don't know when the virus will end. We don't know when the pandemic will end. So we as the society, the people, we need to still continue looking at how the new normal for us to do, such as how do we behave, how do we act, how do we do things when we work or when we go out. So for me, the very important measures to look at is to continue the prevention measures in terms of COVID-19. One is washing your hands properly. Maintaining hand hygiene is very important. Second is social and physical distancing. We still need to continue doing that because we don't know whether one person is asymptomatic or someone is sick of COVID, but we don't know whether that can affect other people. The third one is to look at how on ways we can also contribute to the society in terms of prevention. So it's not just you getting sick of COVID, but how can we also contribute to the society so that other people cannot get sick. So for example, if I have cough, if I am not feeling well, I stay at home. I don't go out, I don't go daleng. I just stay at home and take care of myself. ហើយអ្វីជាហានិភ័យគឺដល់ពេលដែលថៃដឹកមកគឺដឹកជាឡានតកតុយគ្នាមកហ្មងអញ្ចឹងគឺមកម្ដងទាំងហុកដល់រាប់រយនាក់តែម្ដងអញ្ចឹងឱកាសក្នុងការសួរនាំពួកគាត់ហ្នឹងគឺយើងមានឱកាសតិចមែនតើពេលដំបូងភ្លាមនៅពេលដែលខាងរដ្ឋាភិបាលផ្ដល់ដំណឹងរបស់យើងថាពលករអស់ដែលមកហ្នឹងគឺយើងអត់ឲ្យពួកគាត់ត្រឡប់ទៅផ្ទះភ្លាមទេព្រោះយើងបារម្ភខ្លាចការឆ្លងតាមសហគមន៍អញ្ចឹងគឺឲ្យពួកគាត់ដែលមកហ្នឹងត្រូវឃុំទុកទីនោះ14ថ្ងៃសិននេះគឺធ្វើឲ្យពួកយើងរឹតតែបារម្ភពីព្រោះគ្នាម្ដង 400-500 នាក់មិនអាចនៅក្នុងកន្លែងតែមួយនឹងរយៈពេល14ថ្ងៃបាននេះគឺរឹតតែហានិភ័យ
អត់មានកតេលមានមុងអីគ្រប់គ្រាន់ភ្លាមៗឲ្យគាត់ងាប់គេងទេដល់ពេលអញ្ចឹងហើយដែលគាត់ស្នើសុំមកខាងយើងភ្លាមៗគឺយើងចូលកញ្ចប់ទាំងអស់ហ្នឹងចុះទៅចាយជូនគាត់ភ្លាមៗថាអូយើងមានមុងមានខ្នើយមានភួយយើងក៏តាក់ទងទៅខាងអង្គការសុខភាពពិភពលោកថាអូយើងមាន concern យើងមានការប្តេជ្ញាបារម្ភណានៅពេលដែលពលករមករករយនាក់ហើយឲ្យគាត់នៅជុំគ្នារយៈពេល14ថ្ងៃទី1ទាំងការរ៉ាប់រងផ្នែកសុខភាពហ្នឹងទី2ទាំងការហូបចុកគាត់មិនអាចនៅនឹងទាំងអស់ជុំគ្នាហើយដល់អញ្ចឹងងាយឆ្លងងាយអីទៀតដល់អញ្ចឹងយើងទាំងអស់គ្នាវិភាគសាគ្នាទាំងយប់ទាំងអីហ្នឹងទៅសម្រេចចិត្តភ្លាមក៏បានដល់ដំណឹងទៅខាងអាជ្ញាធរទៅគេក៏សម្រេចចិត្តថាឲ្យពួកគាត់ត្រឡប់ទៅផ្ទះវិញអត់ឲ្យនៅគេងហ្នឹងទេ To look at how do we support the government, the society in terms of the economic impact, the recovery to socio-economic impact, because it is very important that a whole of government, a whole of society approach has to be looked at in terms of the recovery to pandemic crisis. It's not just in Cambodia, but in many countries around the world are suffering because of the impact on the socio-economic impact to COVID. So what are the things that we have to look at? One is the government is already doing a lot of plan in terms of the impact on socio-economic, looking at skills development. If we talk about the migrants, the garment factory workers, the informal worker sectors that have lost their job, they're looking at how do we improve the skills of the population to be able to change or reprogram their skill set to find other opportunities in terms of job. Second is to work with private sectors. How do we also encourage the private sectors to invest more in provinces so that it can create more jobs to the people in the province or even in the city. Third is looking at supporting the small medium enterprise, the small businesses that have been affected during this crisis. I think investments, looking at more analysis on what other demand and supply that is needed in terms of the small business enterprise that they could expand more their products to be able to sell off in the provinces or in the cities. So those are for me the two things that we need to look at in terms of recovery. But again, it's a lot of work. It's a long shot. Investments on budgets to support those approaches is very important. អាចនិយាយថាលំហូរហ្នឹងកាន់តែតិចទៅនៅពេលចូលក្នុងអាទិត្យទី1នៃខែ4 ទងថ្ងៃ6ថ្ងៃ7នៅពេលដែលឮសូរថាថៃចាប់ផ្ដើមបិទច្រកគ្រប់ច្រកទាំងអស់ហើយប្រទេសថាប្រទេសគេបិទប្រទេសគេក្នុងគ្រាអាសន្នណាពលករវិលត្រឡប់ហ្នឹងភាគច្រើនគឺមានតែពលករមកពីខាងថៃទេពីព្រោះថាពលករដែលមកពីខាងប្រទេសផ្សេងដូចជាកូរ៉េដូចជាម៉ាឡេអីដែលគាត់ត្រូវការធ្វើដំណើរតាមរយៈជើងយន្តហោះហ្នឹងគឺប្រទេសយើងរដ្ឋាភិបាលយើងបានប្រកាសបិទមានអ្នកខ្លះមកមុនហើយដូចជាគាត់អត់មានបញ្ហាអីទេហើយគាត់ក៏ដឹងអំពីព័ត៌មានហ្នឹងគាត់ក៏បានទៅពិនិត្យសុខភាពខ្លួនឯងផ្ទាល់ដែរក្រុមការងារពួកយើងអត់បាននៅប្រចាំការនៅតាមច្រកអន្តរជាតិខាងផ្នែកជើងហោះហើរទេប៉ុន្តែយើងមានគម្រោងមួយដែលគាត់ធ្វើទៅលើរឿងការគ្រប់គ្រងតាមព្រំដែនគម្រោងហ្នឹងគឺយើងមានមន្ត្រីថ្នាក់ជាតិរបស់យើងមួយសម្របសម្រួលផ្ទាល់ជាមួយនឹងខាងនាយកដ្ឋានអតញ្ញកម្មក៏ដូចជានាយកដ្ឋានតាវវេសអញ្ចឹងគឺយើងបដិបដានៅរាល់មន្ត្រីតាមច្រកទាំងអស់ហ្នឹងជាពិសេសនៅតាមច្រកអន្តរជាតិដែលគាត់មានភ្ញៀវចេញចូលដែលគាត់ប្រើប៉ាសពតឬមួយក៏ប្រើអីហ្នឹងវីសាអីហ្នឹងគឺគាត់មើលទៅលើថាតើឯកសារហ្នឹងជាឯកសារផ្លូវច្បាប់ឬមួយក៏មានការក្លែងបន្លំអីអញ្ចឹងគឺមិនការតាមរយៈកិច្ចសហការទាំងអស់ហ្នឹងហើយនៅពេលដែលមានពលករឬមួយក៏អីដែលគាត់មកតាមច្រកអន្តរជាតិហ្នឹងគឺគាត់តែងតែផ្ដល់ដំណឹងឲ្យក្រុមការងារនៅខាងនេះគាត់បានដឹងតាមពិតអាចថាមិនមែនដោយសារប្រទេសគេបដិញ្ញយើងចាញ់ទេប្រជាជនយើងក៏ភ័យដែរនៅពេលដែលទី1រដ្ឋាភិបាលថៃហ្នឹងគាត់ប្រកាសដាក់ប្រទេសគាត់ក្នុងគ្រាអាសន្នដល់ពេលអញ្ចឹងទៅគឺរាល់សេវាកម្មមួយចំនួនគេបិទហើយអញ្ចឹងពលករយើងអត់មានការងារធ្វើដូចគ្នាអញ្ចឹងនៅទីនោះក៏ដាច់បាយដែរអញ្ចឹងក៏សម្រុកឡើងមកទៅហើយទី2អាចថាគាត់ភ័យដែរដោយសារប្រទេសថៃគាត់មានចំនួនឆ្លងហ្នឹងច្រើនជាងយើងឆ្ងាយហើយដល់អញ្ចឹងគាត់អាចមានអារម្មណ៍ថាអូនៅនេះអត់មានសុវត្ថិភាពទេនៅនេះអាចប្រឈមនឹងការឆ្លងច្រើនអញ្ចឹងគាត់ក៏ប្រញាប់រួសរាល់មកដែរសម័យមុនអត់អីទេតែពេលសម័យ COVID សូម្បីក្នុងទីឃុំឃាំងគឺជាទីកន្លែងហានិភ័យខ្លាំងព្រោះជួនកាលទៅក្នុងមួយកន្ទប់នេះដឹងគេប្រហែលអ្នកឯងវាមិនដូចជាយើងអាចនៅរក្សាគម្លាតគ្នាបានអីចឹងណាអញ្ចឹងថៃក៏អាចពិចារណាទៅលើការបញ្ជូនអ្នកទោសមួយចំនួនត្រឡប់មកវិញដែរ I'm smiling, so proud of being in Cambodia is that the government, the civil society, the UN, the NGOs are working together
to fight against COVID. If you have seen for many months, it's not just, all the population, all the government, all the UN and the NGOs and the CSOs from the city to provinces are really committed to be able to stop the transmission of COVID, from information to providing response and support to migrants, to the communities. ក្នុងនាមខ្ញុំជាប្រធានក្រុមដឹកនាំការងារហ្នឹងខ្ញុំខ្លួនឯងខ្ញុំសួរពួកគាត់ដូចគ្នាដើម្បីចង់និយាយថាយើងចង់បញ្ជាក់បន្ថែមជាមួយនឹងគាត់ទី1ក្រុមការងារយើងហ្នឹងគឺនៅមូលដ្ឋានប៉ះផ្ទាល់ជាមួយនឹងពលករហើយទី2ទៀតគឺក្រុមការងារយើងតិចគ្នាតិចយើងមានតែ 4-5 នាក់ទេអត់មានពេលផ្លាស់វេនគ្នាហើយគ្នាហ្នឹងទៅត្រូវធ្វើការមកដល់យប់ឡើងម៉ោង 12 ឯនៅតែមានដល់ពេលហើយព្រឹកឡើងមិនតាន់ម៉ោង 7 មិនតាន់ទេមកទៀតដែរតែអញ្ចឹងគ្នាស្ទើរតែអត់មានពេលសម្រាប់អីហើយអត់មានសៅរ៍អាទិត្យទៀតដំបូងយើងគិតថាយើងចង់ rotate ក៏ដែរដាក់វេនឲ្យគាត់ធ្វើដែរប៉ុន្តែមកជួយអត់អស់ដោយសារតែភាគច្រើនមកម្ដងសិត 400-500 នាក់អញ្ចឹងបើសិនជាគ្នាតែ2នាក់ក៏ចាត់ចែងអត់អស់ដែរអញ្ចឹងគឺត្រូវឲ្យមកជុំគ្នាគ្រប់ពេលអញ្ចឹងអាចចន្លោះម៉ោងដែលអត់សូវមានពលករមកហ្នឹងអាចមានតែម្នាក់ប្រចាំការបានហើយទៅសម្រាប់ទៅព្រោះអីយើងដឹងថាក្រុមគ្រួសារគាត់ក៏បារម្ភដូចគ្នាក្រុមគ្រួសារក៏គិតថាអូកូនគាត់ប្តីគាត់ប្រពន្ធគាត់ទៅធ្វើការកន្លែងហ្នឹងដឹងមកវិញឆ្លងយ៉ាងម៉េចមានក្រុមការងារយើងពីភ្នំពេញជួនកាលក៏ប្រធានធំគាត់ចុះទៅដែរគាត់ចុះទៅអញ្ចឹងទៅដើម្បីផ្ដល់ជាការលើកទឹកចិត្តគាត់ថាពួកយើងនៅនឹងជាមួយគាត់ fighting ទាំងអស់គ្នា Which is very important for me is also the people and the culture of Cambodia. It is for me one of the strength of Cambodia that the culture has been preserved. The personality of the Cambodians has shined through towards this crisis. That I feel that that is where the strength that we will get over. We will recover from this and not to lose these important qualities of the Cambodian people. នេះជាកណិតរបស់ខ្ញុំផ្ទាល់ទេប្រហែលជាអ្នកផ្សេងអត់យល់ឃើញដូចខ្ញុំទេខ្ញុំគិតថាប្រជាជនយើងរៀនបានពីរផ្នែកទាំងផ្នែកវិជ្ជមាននិងទាំងផ្នែកអវិជ្ជមានផ្នែកវិជ្ជមានមានអីខ្លះជាយន្តជាងចាប់ដើមមានទម្លាប់ក្នុងការអនាម័យទាំងការហូបចុកការរស់នៅយើងលឺរាល់ថ្ងៃតាមទូរទស្សន៍ផងហើយពេលខ្លះទៅក្មេងៗហ្នឹងលឺសូរពីមនុស្សចាស់ប្រាប់ផងឃើញក្មេងៗអីចាប់ដើមចេះប្រាប់គ្នាលាងដៃសិនអញ្ចឹងឃើញថាទម្លាប់ល្អងាប់ខ្ញុំមានអារម្មណ៍មួយទៀតក៏មើលឃើញអំពីចំណុចវិជ្ជមានមួយដែរជាទូទៅយើងចាត់ទុកអ្នកនៅក្នុងរួមក្រុមទាំងអស់គ្នានៅទីនេះដូចបងប្អូនជាក្រុមគ្រួសារតែមួយមិនត្រឹមតែជាសហការីធ្វើការមួយគ្នាប៉ុន្តែដល់ពេលសម័យ COVID នេះធ្វើឲ្យយើងមានអារម្មណ៍ថាយើងបែកបាក់គ្នាมันអាចញ៉ាំអាហាររួមគ្នាទេត្រូវរក្សាគម្លាតពីគ្នាมันអាច close ជាមួយគ្នាទៅវិញទៅមកឥឡូវសូម្បីតែដាក់វេនការងារធ្វើរាល់ថ្ងៃនេះក៏អញ្ចឹងដែរมันអាចមកធ្វើការជុំគ្នាទាំង10នាក់ក្នុងពេលតែមួយក្នុងទេ I have only very short message to show to our to convey to the Cambodian population or to the rest of the people in Cambodia is that we are all in this together. One cannot do this alone. We need to work together. We need to support each other. We need to find our strengths together. Because if we do this and we are working jointly, we are supporting each other, we will be able to recover this crisis. Thank you and wash your hands properly.